ក្រូសាមីងត្រីវធីហ៊ុនជាក្រូសាក្រគ្មានប្តីគ្មានកូនមីងរស់នៅក្នុងផ្ទះចាស់ជាមួយក្មួយស្រីរបស់ខ្លួនជីវភាពក្រីក្រទាំងការហូបចុកក៏មិនគ្រប់គ្រាន់ហេតុដូច្នេះមីងគ្មានលទ្ធភាពសាងសង់ផ្ទះរឹងមាំដើម្បីស្នាក់នៅប៉ុន្តែក្តីស្រមៃអំពីផ្ទះនៅរឹងមាំក៏ខ្លាយជាការពិតនៅពេលគ្រូសាមីងបានភូមិភាកជ្រើសរើសដើម្បីជំនួយថវិកាសាងសង់ផ្ទះថ្មី ឃើញផ្ទះរបស់ខ្លួនបានសាងសង់ស្អាតបាតនិងរឹងមាំមីងមានការរំភើបហើយសប្បាយចិត្តយ៉ាងខ្លាំងព្រោះថ្ងៃក្រោយលែងខ្វល់ខ្វាយពីកន្លែងហូបចុកនិងកន្លែងស្នាក់នៅទៀតហើយក្តីសប្បាយគុណជាទ្វេដងនៅពេលមីងបានជំនួយធុងស្តុកទឹកប្រើប្រាស់និងម៉ូតូមួយគ្រឿងដើម្បីឲ្យក្មួយអាចជិះទៅធ្វើការបានងាយស្រួលជាង ចំណែកគ្រួសារបងស្រីត្រឹងធីហ៊ីវជាគ្រួសារក្បែរក្រគ្មានដីផលិតប្តីប្រពន្ធបងត្រូវធ្វើការស៊ីឈ្នួលដើម្បីចិញ្ចឹមជីវិត ដោយសារឧស្សាហ៍ព្យាយាមនិងខិតខំរកស៊ីទើបមកដល់ពេលនេះគ្រួសារបងជួលបានដីស្រែ16កំដើម្បីធ្វើស្រែពេលនេះបានទទួលផលប្រយោជន៍ពីគោលនយោបាយជំនួយផ្លាស់ប្តូរមុខរបរចំនួន10លានដុំនិងកូមេមួយក្បាលពីកម្មវិធីកាត់បន្ថយក្រស្ថិរភាពបានជួយឲ្យជីវភាពប្តីប្រពន្ធបងមួយថ្ងៃកាន់តែលំនឹងជាបន្តបន្ទាប់ bình xịt năm hay mỗi mấy bình xịt bình phun phun chi đó thu nhập ổn định tại thơ mà ngày ở đây nhưng mà ngày vừa ban năm vừa xịt thuốc là ngày cũng phía bị hội bình quân mà ngày phía bị hội cà na lệnh trôi vụ ban trận tăng pì ban lệnh là bỏ cái ôi đó cô hay mỗi bình xịt tháng năm nó là chị đeo đây phần khom phần thôi mấy cái ban của xa dương về thu the thì hay con trao hiện rồi về ban xâm lạch đi chặt dương គេធ្វើឃើញគេជំរុញមកទីវឹកយ៉ាផ្ជាកិនទេសអនុវត្តកម្មវិធីគោលដៅជាតិអភិវឌ្ឍសេដ្ឋកិច្ចសង្គមតំបន់ជនជាតិភាគតិចពីដំណាក់កាលពី2021-2025គិតមកដល់ពេលនេះភូមិភាគក៏បានជំនួយសាងសង់ផ្ទះជូនគ្រួសារក្រលើភូមិសាឃុំបាន40គ្រួហើយជំនួយផ្លាស់ប្តូររបស់ចំនួន43គ្រួ ចំនួនធុងស្តុកទឹកប្រើប្រាស់ចំនួន12គ្រួតាមរយៈការអនុវត្តកម្មវិធីគោលដៅជាតិអភិវឌ្ឍសេដ្ឋកិច្ចសង្គមតំបន់ជនជាតិភាគតិចជាទូទៅបណ្ដាគ្រួសារបានទទួលផលប្រយោជន៍លើភូមិសាស្ត្រឃុំគិតមកដល់ពេលនេះមានកន្លែងស្នាក់នៅលំនឹងស្ងប់ចិត្តអភិវឌ្ឍផលិត អនុវត្តល្អគោលនយោបាយថែទាំអ្នកក្រជាជនជាតិភាគតិចគឺជាភារកិច្ចសំខាន់និងទៀងទាត់ឆ្លងតាមបណ្ដាគោលនយោបាយបានរួមចំណែកក្នុងការលើកទឹកចិត្តដល់ជនរួមជាតិពង្រីកកម្លាំងចិត្តឆន្ទៈខ្លួនទីពឹងខ្លួនស្មារតីឈានឡើងក្នុងពុព្ភហេតុអភិវឌ្ឍសេដ្ឋកិច្ចសង្គមបំបត្តិអត់បន្ថយក្រក៏សាងជីវិតកាន់តែសុខដុមនិងសុភមង្គល